ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិពរមៀនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអន្តរបាតពរមៀនថ្មីដែលតេកតឹងទៅងួនកឲ្យវៀតណាមស្រេចបាត់គតុបទីក្រុងធំមួយទៀតក្រោយចំនួនអ្នកឆ្លងវីរុស Covid-19 កើនឡើងចិត្តដល់30000អ្នកឯង perphop ពីប្រទេសវៀតណាមប្រទេសវៀតណាមបានសម្រេចបិទគុកទីក្រុងធំមួយទៀតរបស់ខ្លួនគឺទីក្រុងចាន់ថោរយៈពេល14ថ្ងៃដែលចាប់ផ្ដើមពីថ្ងៃច័ន្ទទី12ខែកក្កដាឆ្នាំ2021រហូតដល់មានការសម្រេចជាថ្មីនេះបើតាមការឲ្យដឹងពីសារព័ត៌មាន Reuters ប្រទេសអេស៊ីយ៉ាគ្នេមួយនេះកំពុងតែប្រយុទ្ធនឹងការរីករាលត្បាត ដោយជំងឺ Covid-19 យ៉ាងអាក្រក់ជតិបំផុតគត់មកទល់នឹងពេលនេះមានអ្នកឆ្លងសរុបចិត្ត30000នាក់និងមានអ្នកស្លាប់ចំនួន116នាក់ផងដែរយ៉ាងណាទៅវិញស្ថានភាពនេះស្ថិតនៅក្នុងទូររពេទ្យទីបនៅឡើយបើប្រៀបធៀបទៅនឹងប្រទេសមួយចំនួននៅប្រទេសអឺរ៉ុបបាទនៅអឺរ៉ុបឥណ្ឌានិងសហរដ្ឋអាមេរិក គូឲ្យដឹងថាវៀតណាមបានសម្រេចបတ်គតុបទីក្រុងហូជីមិញទាំងស្រុងបន្ទាប់ពីមានអត្រាអ្នកឆ្លងចរាននឹងស្ថិតនៅចំណុចដែលមានហានិភ័យខ្ពស់ផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាប្រទេសវៀតណាមគឺបានសម្រេចបတ်គតុបបាទទីក្រុងបាទចាន់ថោរយៈពេលបាទ14ថ្ងៃគាត់ថាប្រទេសវៀតណាមត្វ័យត្បတ်តាមានអ្នកឆ្លងមិនដល់30,000 អ្វីដែលសំខាន់គឺករណីបំផ្លាញគூនថ្មីដេលតាបាទដេលតាគឺរកឃើញនៅប្រទេសវៀតណាមបាទច្រើនគួរសំអញ្ចឹងធ្វើឲ្យប្រទេសវៀតណាមហ្នឹងភ័យខ្លាចអាដេលតាហ្នឹងបាទភ័យខ្លាចអាជំងឺបំផ្លាញគ្រូនថ្មីបាទដេលតាហ្នឹងអញ្ចឹងវៀតណាមសម្រេចបាទបិទគតុបទីក្រុងមួយទៀតរបស់ខ្លួនបាទទីក្រុងមួយទៀតរបស់ខ្លួន អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគ្មានអីក្រៅពីការការពារទេណាឥឡូវនេះរដ្ឋាភិបាលនៃកម្ពុជានឹងក៏បានប្រកាសដែរថាបើគ្មានការចាំបัត្រទេកុំចេញចូលប្រទេសវៀតណាមដោយសារតែប្រទេសវៀតណាមកំពុងតែមានការឆ្លងបាទច្រើនគួរសម្បាទច្រើនគួរសម្បនៅមេរោគដែលមានឈ្មោះថា Delta បំផ្លាញខ្លួនថ្មីពីវីរុស Covid-19 នេះឯង អញ្ចឹងប្រិយមិត្តបងប្អូនអោកគ្រីបាទគ្មានអីទៀតទេជិះចុងក្រោយ admin standard សូមជម្រាបលាបាទ